Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅព្រឹកថ្ងៃអង្គារទី8ខែមិថុនាឆ្នាំ2021នេះខ្ញុំស៊ូពេជ្ជដានិងសហការីនៃក្រុមផ្សាយជាខមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington ជាកិច្ចចាប់ដើមលោកជ្រាវណ្ណរិទ្ធសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់ប្រទេសចិនរៀបចំកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសអាស៊ានគណៈខ្លួនកំពុងប្រគល់ប្រជែងជាមួយអាមេរិកប្រទេសចិនខឹងសម្បាដល់សមាជិកព្រឹទ្ធសភាអាមេរិកដែលធ្វើទស្សនកិច្ចនៅលើដែនកោះតៃវ៉ាន់ក្រុមឧទានតាលីបង់នៅក្នុងប្រទេសអាការនីស្ថានសន្យាថានឹងមិនសងសឹកចំពោះពលរដ្ឋអាការនីស្ថានដែលធ្លាប់បម្រើការងារឲ្យកងកម្លាំងយោធាបរទេសនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះលោកនាងបានស្ដាប់សេចក្តីរាយការណ៍អំពីតុលាការគ្រងបាក់សវនកម្មសំណុំរឿងលោករងឈុនស្របពេលសង្គមស៊ីវិលទាមទារឲ្យដោះលែងអ្នកទោសមនសិការកម្ពុជារកឃើញវីរុសកូវីដបំលែងប្រភេទថ្មីខណៈករណីឆ្លងមិនទាន់ថមថយនៅឡើយហើយនឹងសេចក្តីរាយការណ៍មួយទៀតអំពីលោក Biden ពង្រីកបញ្ជីឈ្មោះក្រុមហ៊ុនចិនដែលត្រូវដាក់ទណ្ឌកម្មសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលនាំមកជូនដោយលោកជ្រាវណ្ណរិទ្ធសូមអញ្ជើញលោកវណ្ណរិទ្ធបាទអរគុណប្រទេសចិនកំពុងធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសនៃប្រទេសជាសមាជិកសមាគមអាស៊ីអាគ្នេយ៍ទាំង10ឬហៅកាត់ថាអាស៊ាននៅសប្តាហ៍នេះស្របពេលដែលរដ្ឋាភិបាលក្រុងប៉េកាំងកំពុងប្រកួតប្រជែងជាខ្លាំងជាមួយរដ្ឋាភិបាលក្រុង Washington ដើម្បីបង្ហាញពីឥទ្ធិពលរបស់ខ្លួននៅក្នុងតំបន់នោះនេះបើតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន AP ទីភ្នាក់ងារសារព័ត៌មានរដ្ឋចិនផ្សាយឲ្យដឹងថាកិច្ចប្រជុំនៅថ្ងៃអង្គារនេះក្នុងទីក្រុងជុងគីងនឹងពិភាក្សាលើប្រធានបទជាច្រើនដែលរួមមានចាប់តាំងពីការស្ដារឡើងវិញលើវិស័យទេសចរនិងការផ្លាស់ប្ដូរសេដ្ឋកិច្ចដែលត្រូវបំផ្លិចបំផ្លាញដោយជំងឺខូវីដ -19 រហូតដល់កិច្ចខិតខំប្រឹងប្រែងរួមគ្នាបន្ថែមទៀតនៅក្នុងការប្រយុទ្ធប្រឆាំងការរាតត្បាតជំងឺខូវីដ -19 ក៏ដូចជាការបង្កើននូវលិខិតឆ្លងដែនវ៉ាក់សាំងរួមមួយដើម្បីសម្រួលដល់អ្នកធ្វើដំណើរក្នុងតំបន់អាស៊ានប្រទេសចិនបានបង្កើនឥទ្ធិពលរបស់ខ្លួនក្នុងចំណោមប្រទេសទាំង10នៃសមាគមអាស៊ានបើទោះបីជាមានការរកាំរកូសគ្នាខ្លះៗជាមួយប្រទេសមួយចំនួននៅក្នុងតំបន់នេះជំវិញការទាមទារទៅលើអធិបតេយ្យភាពនៅក្នុងតំបន់សមុទ្រចិនខាងត្បូងក្តីទោះបីជាយ៉ាងនេះក្តីកិច្ចប្រឹងប្រែងខាងការទូតនិងជំនួយសេដ្ឋកិច្ចរបស់ចិនបានគ្របដណ្ដប់ទៅលើភាពរកាំរកូសទាំងនោះស្របពេលដែលប្លុកអាស៊ានមិនអាចបង្កើននូវជំហររួមមួយដោយសារតែមានការប្រឆាំងពីសម្ព័ន្ធមិត្តរបស់ចិនជាពិសេសដូចជាប្រទេសកម្ពុជាជាដើមនោះដោយឡែកសហរដ្ឋអាមេរិកវិញដែលបានរក្សានៅវត្តមាននាវាចម្បាំងដ៏សកម្មមួយនៅក្នុងតំបន់សមុទ្រចិនខាងត្បូងនិងមានទំនាក់ទំនងល្អជាមួយប្រទេសក្នុងតំបន់នោះបានសម្ដែងនូវក្តីបារម្ភរបស់ខ្លួនចំពោះវត្តមានរបស់ចិនដែលកាន់តែមានឥទ្ធិពលខ្លាំងឡើងនៅក្នុងតំបន់អាស៊ានជាពិសេសផលប៉ះពាល់ទៅលើបញ្ហាសន្តិសុខនិងឥទ្ធិពលនយោបាយរបស់រដ្ឋាភិបាលក្រុងប៉េកាំងដែលអាចធ្វើឲ្យលទ្ធិប្រជាធិបតេយ្យមានភាពផុយស្រួយនៅក្នុងជំនួបជាមួយនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនកាលពីថ្ងៃអង្គារកន្លងទៅអនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោកស្រីវិនឌីសឺមិនបានលើកឡើងពីការសាងសង់សំណង់អគារថ្មីៗរបស់ចិននៅក្នុងមូលដ្ឋានកងទ័ពជើងទឹកសមុទ្ររៀមកម្ពុជានិងបានស្នើឲ្យថ្នាក់ដឹកនាំកម្ពុជារក្សានូវគោលនយោបាយការបរទេសដែលមានតុល្យភាពនិងឯករាជ្យមួយសម្រាប់ផលប្រយោជន៍ដ៏ល្អបំផុតដល់ប្រជាពលរដ្ឋកម្ពុជាប្រទេសចិនបានសម្ដែងនូវការខឹងសម្បារយ៉ាងខ្លាំងដល់ក្រុមសមាជិកព្រឹទ្ធសភាអាមេរិកដែលបានទៅបំពេញទស្សនកិច្ចកោះតៃវ៉ាន់ដើម្បីប្រកាសពីការផ្ដល់វ៉ាក់សាំងជំងឺ COVID-19 ដោយនិយាយថាដំណើរទស្សនកិច្ចនោះនឹងលើកទឹកចិត្តដល់កម្លាំងផ្ដាច់ខ្លួននៅលើដែនកោះមួយនេះនេះបើតាមសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន AFP រដ្ឋាភិបាលក្រុងប៉េកាំងតែងចាត់ទុកដែនកោះតៃវ៉ាន់ដែលគ្រប់គ្រងដោយខ្លួនឯងតាមបែបប្រជាធិបតេយ្យនោះថាជាដែនអធិបតេយ្យភាពរបស់ខ្លួនដែលខ្លួននឹងដណ្ដើមគ្រប់គ្រងមកវិញនៅថ្ងៃណាមួយហើយខ្លួនអាចនឹងប្រើប្រាស់កម្លាំងយោធាប្រសិនបើចាំបាច់នោះប្រទេសចិនក៏បានខឹងក្រៃក្រោធផងដែររដ្ឋការប៉ុនប៉ងផ្នែកការទូតណាមួយដើម្បីទទួលស្គាល់ដែនកោះមួយនេះថាជាប្រទេសឯករាជ្យនោះគណៈប្រតិភូសមាជិកសភាអាមេរិកមួយក្រុមដែលមានសមាជិកចំនួន3នាក់បានឈប់សម្ចតក្នុងទីក្រុងតៃប៉េកាលពីថ្ងៃអាទិត្យកន្លងទៅដោយបានប្រកាសថារដ្ឋាភិបាលអាមេរិកនឹងផ្តល់វ៉ាក់សាំង COVID-19 ចំនួន 750,000 ដូសដល់កោះតៃវ៉ាន់
ការផ្ដល់ជំនួយនេះកើតមានឡើងបន្ទាប់ពីតៃវ៉ាន់បានចោទប្រកាន់ចិនដីគោកថាបានរាំងខ្ទប់កិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនក្នុងការស្វែងរកវ៉ាក់សាំងប្រឆាំងជំងឺកូវីដ-19 ដោយលើកឡើងថានេះជាផ្នែកមួយនៃយុទ្ធនាការរបស់រដ្ឋាភិបាលក្រុងប៉េកាំងក្នុងការធ្វើឲ្យដែនកោះមួយនេះស្ថិតក្នុងភាពឯកោនោះអ្នកនាំពាក្យក្រសួងការបរទេសចិនលោកវ៉ាងវិនប៊ីនបានទាមទារឲ្យសហរដ្ឋអាមេរិកមានការប្រុងប្រយ័ត្នក្នុងការតាក់ទងជាមួយកោះតៃវ៉ាន់និងជៀសវាងបញ្ជូននូវសញ្ញាខុសឆ្គងណាមួយទៅកាន់កម្លាំងបំបែករដ្ឋនៅលើដែនកោះតៃវ៉ាន់នោះក្រុមឧទាមតាលីបង់នៅក្នុងប្រទេសអាហ្គានីស្ថានបានស្នើដល់ពលរដ្ឋអាហ្គានីស្ថានដែលធ្លាប់បម្រើការងារក្នុងពេលកន្លងមកឲ្យកងកម្លាំងយោធារបស់អង្គការអូតង់និងសហរដ្ឋអាមេរិកដែលនឹងត្រូវចាក់ចេញពីប្រទេសអាហ្គានីស្ថានក្នុងពេលឆាប់ៗនេះមិនត្រូវចាក់ចេញពីប្រទេសរបស់ខ្លួនដោយសារតែការភ័យខ្លាចពីការសងសឹករបស់ក្រុមតាលីបង់នោះទេការសន្យារបស់ក្រុមឧទាមតាលីបង់កាលពីថ្ងៃច័ន្ទម្សិលមិញនេះត្រូវបានធ្វើឡើងស្របពេលដែលអ្នកបម្រើការងារជនជាតិអាហ្គានីស្ថានរាប់ពាន់នាក់ដែលភាគច្រើនជាអ្នកបកប្រែឲ្យកងកម្លាំងសហរដ្ឋអាមេរិកនិងកងសម្ព័ន្ធអាមេរិកនោះមានការបារម្ភចំពោះការសងសឹករបស់ក្រុមតាលីបង់ហើយកំពុងនាំគ្នាសម្រុកទៅសុំទិដ្ឋាការឬវីសាទៅកាន់សហរដ្ឋអាមេរិកនោះក្រុមឧទាមតាលីបង់បានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយដែលត្រូវបានផ្ញើទៅកាន់ក្រុមអ្នកកាសែតនិងបានបង្ហោះនៅលើគេហទំព័រផ្លូវការរបស់ខ្លួនកាលពីថ្ងៃច័ន្ទម្សិលមិញថាក្រុមតាលីបង់នឹងមិនធ្វើបាបឬរំខានដល់ពួកគេនោះឡើយប៉ុន្តែស្នើសុំឲ្យពួកគេត្រឡប់ទៅរកជីវភាពធម្មតាវិញហើយប្រសិនបើពួកគេមានជំនាញនៅក្នុងវិស័យណាមួយជាពិសេសនោះពួកគេអាចចូលរួមបម្រើប្រទេសជាតិបានពួកគេនឹងមិនស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ដោយសារយើងនោះទេសហរដ្ឋអាមេរិកនិងប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនត្រូវគេរំពឹងថានឹងដកកងទ័ពរបស់ខ្លួនដែលនៅសេសសល់ទាំងអស់ចេញពីប្រទេសអាហ្គានីស្ថាននៅត្រឹមថ្ងៃទី11ខែកញ្ញាខាងមុខនេះពលរដ្ឋអាហ្គានីស្ថានដែលត្រូវគេប៉ាន់ស្មានថាមានចំនួនប្រមាណ 18,000 នាក់កំពុងរងចាំដំណឹងនៃការដាក់ពាក្យសុំយកទិដ្ឋាការអន្តរប្រវេសន៍ពិសេសដើម្បីចេញទៅរស់នៅសហរដ្ឋអាមេរិកស្របពេលដែលមានការបារម្ភថារដ្ឋបាលរបស់លោកប្រធានទឹកដីជូបៃដិនមិនអាចដំណើរការពាក្យសុំរបស់គេបានទាន់ពេលវេលានោះទេលោកបៃដិនបានទទួលរងនូវសម្ពាធដើម្បីធ្វើការងារនេះឲ្យបានលឿនដើម្បីជួយដល់ពលរដ្ឋអាហ្គានីស្ថានដែលបានប្រថុយជីវិតរបស់គេក្នុងការបម្រើកងយោធាអាមេរិកក្នុងប្រទេសអាហ្គានីស្ថានក្នុងពេលកន្លងមកនោះទីភ្នាក់ងារព័ត៌មាន Reuters រាយការណ៍ថាគេឈ្មោះរបស់សហរដ្ឋអាមេរិកក្នុងនាមជាប្រទេសមហាអំណាចដឹកនាំពិភពលោកកំពុងទទួលរងនឹងការប៉ះពាល់នៅក្នុងប្រទេសបារាំងនិងអាល្លឺម៉ង់ដោយសារតែការដឹកនាំរបស់ខ្លួនលើការប្រយុទ្ធប្រឆាំងជំងឺរាតត្បាត COVID-19 ដែលបានសម្លាប់ជីវិតពលរដ្ឋអាមេរិកអស់ជិត 600,000 នាក់រហូតមកដល់ពេលនេះនេះបើយោងទៅលើការស្ទង់មតិមួយដែលត្រូវបានផ្សព្វផ្សាយកាលពីថ្ងៃច័ន្ទម្សិលមិញនៅមុនដំណើរទស្សនកិច្ចរបស់លោកប្រធានទឹកដីអាមេរិកលោក Joe Biden ទៅកាន់ទ្វីបអឺរ៉ុបនោះការស្ទង់មតិមួយរបស់មូលនិធិ German Marshall Fund និងមូលនិធិ Bertelsmann បានបង្ហាញថាលោកប្រធានាធិបតី Joe Biden មិនបានស្ដារមុខមាត់អាមេរិកឡើងវិញដោយការមុនជំងឺ COVID-19 រាតត្បាតនោះទេចំណែកប្រទេសចិនវិញមានការកើនឡើងប្រជាប្រិយភាពបន្តិចបន្តួចក្នុងការស្ទង់មតិដែលត្រូវបានធ្វើឡើងក្នុងចំណោមប្រទេសចំនួន11បានបង្ហាញថារយៈពេល3ខែដំបូងក្រោមការដឹកនាំរបស់ប្រធានាធិបតីអាមេរិកលោក Biden ពុំបានធ្វើឲ្យមានការប្រែប្រួលទៅលើទស្សនៈរបស់ពលរដ្ឋក្នុងប្រទេសបារាំងនិងអាល្លឺម៉ង់ស្ដីពីឥទ្ធិពលអាមេរិកនៅលើពិភពលោកនោះទេការស្ទង់មតិនេះត្រូវបានធ្វើឡើងតាមប្រព័ន្ធអនឡាញរវាងពីថ្ងៃទី29ខែមីនាដល់ថ្ងៃទី13ខែមេសាដែលមានអ្នកចូលរួមប្រមាណ 1,000 នាក់ពីប្រទេសនីមួយៗក្នុងចំណោមប្រទេស11ដែលក្នុងនោះរួមមានប្រទេសកាណាដាបារាំងអាល្លឺម៉ង់អ៊ីតាលីហូឡង់ប៉ូឡូញអេស្ប៉ាញស៊ុយអែតទួគីចក្រភពអង់គ្លេសនិងសហរដ្ឋអាមេរិកមានពលរដ្ឋអាល្លឺម៉ង់ចំនួន 51% ប៉ុណ្ណោះដែលបានចាត់ទុកអាមេរិកថាជាដៃគូអាចទុកចិត្តបានដែលចំនួននេះកើនដល់ 60% ក្នុងប្រទេសបារាំង 67% ក្នុងប្រទេសអង់គ្លេសនិង 76% ក្នុងប្រទេសប៉ូឡូញដោយឡែកពលរដ្ឋទួគីតិចជាង 25% មានចំនួនចិត្តលើសហរដ្ឋអាមេរិកពលរដ្ឋអាមេរិកកាន់ជាច្រើនបានចាត់ទុកសហភាពអឺរ៉ុបថាជាដៃគូដែលអាចទុកចិត្តបានអាញាធិបតីប្រទេសប៉ាគីស្ថានបានបញ្ជាក់ថាមនុស្សយ៉ាងហោចណាស់ចំនួន40នាក់បានស្លាប់និងជាង100នាក់ផ្សេងទៀតរងរបួសនៅក្នុងឧប្បត្តិហេតុរថភ្លើងបុកគ្នាក្នុងខេត្តស៊ីនភាគខាងត្បូងប្រទេសប៉ាគីស្ថានកាលពីថ្ងៃច័ន្ទម្សិលមិញនោះក្រុមមន្ត្រីអាញាធិបតីប៉ាគីស្ថានបាននិយាយថាមនុស្សប្រមាណ 1,000 នាក់បានជិះលើរថភ្លើងទាំងពីរគ្រឿងដែលបានបុកគ្នានោះក្រុមអ្នកជួយសង្គ្រោះកំពុងមមាញឹកក្នុងការទាញយកអ្នកដំណើរចេញពីគំនរបាក់បែកនៃទូរថភ្លើងដោយគេបារម្ភថាចំនួនអ្នកស្លាប់អាចនៅមានការកើនឡើងថែមទៀតនេះបើតាមការបញ្ជាក់របស់លោកមហាម៉ាត់អ៊ូស្មែនអាប់ឌុលឡាសអភិបាលរងស្រុកស៊ីនដែលបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មាននោះរដ្ឋមន្ត្រីក្រសួងព័ត៌មានប៉ាគីស្ថានលោកហ្វាវឺតឈូតរីបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍ថាវាជាការលឿនរហ័សពេកនៅក្នុងការសន្និដ្ឋានថាឧបទ្ទហេតុរថភ្លើងបុកគ្នានេះអាចជារឿងបច្ចេកទេសការធ្វេសប្រហែសឬការធ្វើវិច្ឆិកកម្មណាមួយនោះអាញាធិបតីប៉ាគីស្ថានកំពុងសិក្សាស៊ើបអង្កេតគ្រប់ទិដ្ឋភាពទាំងអស់នោះ
លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington តាមការគ្រោងទុកនៅព្រឹកថ្ងៃអង្គារទី8ខែមិថុនានេះតុលាការក្រុងភ្នំពេញនិងបាក់សវនការកាត់ទោសលោករងឈុននិងអតីតសកម្មជនគណបក្សសង្គ្រោះជាតិគឺកញ្ញាសកានិកានៅក្នុងសំណុំរឿងពាក់ព័ន្ធនឹងការបោះបង្គោលព្រំដែនកម្ពុជា-វៀតណាមនៅខេត្តត្បូងឃ្មុំសវនការនេះកើតមានឡើងស្របពេលមានការអំពាវនាវពីអង្គការសង្គមស៊ីវិលចំនួន20ឲ្យតុលាការនិងរដ្ឋាភិបាលកម្ពុជាដោះលែងអ្នកទោសមនសិការទាំងអស់ដោយលើកហេតុផលនៃហានិភ័យខ្ពស់នៃការឆ្លងជំងឺ COVID-19 នៅក្នុងពន្ធនាគារលោកហុលរស្មីរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅសាលាដំបងរាជធានីភ្នំពេញក្រុងនឹងបើកសវនការជំរុំជំរះទោសលោករងឈុនមេដឹកនាំសហជីពមួយរូបនាព្រឹកថ្ងៃអង្គារទី8ខែមិថុនាគណៈអង្គការសិទ្ធិមនុស្សមួយចំនួនបានអំពាវនាវឲ្យដោះលែងអ្នកទោសមនសិការនេះបើតាមលិខិតរបស់ព្រះរាជារងសេងហៀងដែល VOA ទទួលបានកាលពីសប្តាហ៍មុនលោករងឈុនអាយុ51ឆ្នាំប្រធានសហភាពសហជីពកម្ពុជាត្រូវបានចាប់ខ្លួនកាលពីចុងខែកក្កដាឆ្នាំមុននិងត្រូវបានចោទប្រកាន់ពីបទញុះញង់ក្រោយនិយាយរិះគន់ការបោះបង្គោលព្រំដែនកម្ពុជា-វៀតណាមដោយបានជួបប្រជាពលរដ្ឋដែលអះអាងថាដីរបស់ពួកគេត្រូវបានវៀតណាមហាមមិនអោយធ្វើស្រែចម្ការហើយការបោះបង្គោលព្រំដែនបានចូលមកទឹកដីកម្ពុជាជាច្រើនរយម៉ែត្របើតាមលិខិតអញ្ជើញមេធាវីការពារក្តីឲ្យលោករងឈុនតុលាការនិងបើកសវនការលើលោករងឈុននិងអតីតសកម្មជនគណបក្សប្រឆាំងមួយរូបទៀតគឺកញ្ញាសកនិកាអាយុ38ឆ្នាំនាព្រឹកថ្ងៃអង្គារទី8ខែមិថុនាដោយមានមេធាវីការពារក្តីពីររូបគឺលោកសំសុគង្គនិងលោកឡាវជុនធីសវនការនៅព្រឹកថ្ងៃអង្គារនេះធ្វើឡើងក្រោយមានការស្នើសុំពីភាគីមេធាវីដែលសូមឲ្យតុលាការដោះលែងមេដឹកនាំសហជីពរូបនេះនិងកញ្ញាសកនិកាឲ្យបានស្ថិតនៅក្រៅឃុំជាបណ្ដោះអាសន្នលិខិតរបស់ក្រុមមេធាវីបានលើកឡើងពីការឃុំខ្លួនលើសកំណត់ច្បាប់និងហេតុផលសំខាន់ៗមួយចំនួនដើម្បីគាំទ្រដល់សំណើសុំឲ្យបានស្ថិតនៅក្រៅឃុំរបស់កូនក្តីលិខិតរបស់ក្រុមមេធាវីចុះថ្ងៃទី31ខែឧសភាឆ្នាំ2021ដឹងថាសមត្ថកិច្ចបានឃាត់ខ្លួនកូនក្តីខ្ញុំបាទរងឈុននៅថ្ងៃទី31ខែកក្កដាឆ្នាំ2020និងសកនិកានៅថ្ងៃទី7ខែសីហាឆ្នាំ2020បើគិតពីថ្ងៃខ្វាត់ខ្លួនកូនក្តីខ្ញុំមកដល់ថ្ងៃនៃការដាក់ពាក្យសុំដោះលែងឲ្យនៅក្រៅឃុំនេះគឺកូនក្តីខ្ញុំបាទរងឈុនឃុំខ្លួនម្ដងអសន្នរងចាំសវនការនេះមានរយៈពេលជាង10ខែនិងកូនក្តីខ្ញុំបាទម្នាក់ទៀតសកនិកាឃុំខ្លួនម្ដងអសន្នរងចាំសវនការនេះមានរយៈពេលជិត10ខែក្រមមេធាវីអះអាងថារយៈពេលនៃការឃុំខ្លួនជាម្ដងអសន្នក្នុងបទល្មើសមជ្ឈិមដែលមានចែងក្នុងមាត្រា209នៃក្រមនីតិវិធីប្រមត្តនគឺមិនអោយឃុំខ្លួនម្ដងអសន្នហួសរយៈពេល4ខែក្នុងការស្នើសុំឲ្យលោករងឈុននិងកញ្ញាសកនិកាបានស្ថិតនៅក្រៅឃុំដដែលនេះក្រមមេធាវីបានលើកហេតុផលថាកូនក្តីរបស់ពួកគេមានលំនៅឋានពិតប្រាកដនឹងមានក្រុមគ្រួសារដែលនឹងមិនគេចវេះពីកិច្ចសហការជាមួយតុលាការដើម្បីបន្តនីតិវិធីជំនុំជម្រះទោសនោះទេក្រុមមេធាវីបានបញ្យល់ក្នុងន័យដើមថាកូនក្តីយើងខ្ញុំធ្វើការសន្យានឹងមិនគេចវេះនឹងបង្ហាញខ្លួនគ្រប់ដំណាក់កាលនៃនីតិវិធីតាមការកោះហៅរបស់តុលាការគ្រប់ពេលទាំងអស់គាត់នឹងវិលត្រឡប់មកបង្ហាញខ្លួននៅចំពោះមុខតុលាការឬសមត្ថកិច្ចគ្រប់ពេលវេលានៅពេលគាត់បានទទួលដីកាពីតុលាការឲ្យចូលមកបំភ្លឺហើយកូនក្តីរបស់ខ្ញុំគឺជាមនុស្សដែលមានអកប្បកិរិយាស្លូតបូតសុភាពរាបសារសវនការរបស់លោករងឈុននិងកញ្ញាសកនិកាកើតមានឡើងស្របពេលអង្គការសង្គមស៊ីវិលចំនួន20បានចេញសេចក្តីថ្លែងការណ៍រួមមួយកាលពីថ្ងៃទី4ខែមិថុនាទាមទារឲ្យតុលាការនិងរដ្ឋាភិបាលដោះលែងអ្នកទោសមនសិការទាំងអស់សេចក្តីថ្លែងការណ៍រួមបានលើកឡើងពីក្តីកង្វល់នៃការរីត្បាតជំងឺ COVID-19 ក្នុងពន្ធនាគារដែលមានសភាពចង្អៀតណែនហើយបានស្នើសុំឲ្យតុលាការពិចារណាដោះលែងអ្នកទោសមនសិការទាំងនោះសេចក្តីថ្លែងការណ៍របស់ក្រុមអង្គការសង្គមស៊ីវិលដែលក្នុងនោះមានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានិងសមាគមការពារសិទ្ធិមនុស្សអាត60ជាដើមបានអធិប្បាយតាមន័យដើមថាដោយមើលឃើញពីរបាយការណ៍នៃករណីកើនឡើងនៃជំងឺ COVID-19 នៅក្នុងពន្ធនាគារកម្ពុជារួមផ្សំនឹងអ្នកទោសច្រើនពេកនៅក្នុងពន្ធនាគារយើងខ្ញុំសូមអំពាវនាវដល់រដ្ឋាភិបាលឲ្យដោះលែងអ្នកទោសមនសិការអហិង្សាទាំងអស់
ដែលជាវិធានការដើម្បីកាត់បន្ថយហានិភ័យបណ្ដាលមកពីការរីករាលដាលនៃវីរុសកូវីដ-19អ្នកនាំពាក្យតំណាងឯកការអមសាលាដំបងរាជធានីភ្នំពេញលោកប្លង់សុផលមានប្រសាសន៍ថាលោកមិនបានដឹងអំពីសកម្មភាពឬលោករងឈុនដែលគ្រោងនឹងធ្វើនៅថ្ងៃអង្គារឡើយអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញមានរូបទៀតគឺលោកអ៊ីរ៉ានមិនឆ្លើយសំណួរដែលបានផ្ញើតាមប្រព័ន្ធទំនាក់ទំនង Telegram ដោយឡែករដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងយុទ្ធភ័ពលោកចិនម៉ាលីនប្រតិកម្មទៅនឹងសំណើរបស់ក្រុមអង្គការសង្គមស៊ីវិលដែលសុំឲ្យដោះលែងអ្នកទោសមនសិការនោះថាធ្វើឡើងមិនសមស្របខុសនឹងនីតិវិធីច្បាប់នឹងរដ្ឋធម្មនុញ្ញកម្ពុជានិងមានចរិតជានយោបាយលោកអធិប្បាយលើប្រព័ន្ធបណ្ដាញ Facebook កាលពីថ្ងៃអាទិត្យថានៅកម្ពុជាមិនមានអ្នកទោសនយោបាយឬអ្នកទោសមនសិការដោយការលើកឡើងរបស់អង្គការទាំង20នេះទេគឺមានតែអ្នកនយោបាយដែលមានទោសដោយសារតែបានប្រព្រឹត្តបទល្មើសព្រហ្មទណ្ឌលោកបន្ថែមថានៅកម្ពុជាការបញ្ចេញមតិដោយសន្តិវិធីគឺជាសិទ្ធិមិនមែនជាបទល្មើសនោះទេតែផ្ទុយទៅវិញការបញ្ចេញមតិដែលប៉ះពាល់ដល់សិទ្ធិអ្នកដទៃសន្តិសុខជាតិនិងសណ្ដាប់ធ្នាប់សាធារណៈជាដើមលាក់គឺជាបទល្មើសមិនមែនជាការអនុវត្តសិទ្ធិនោះទេចំណែកឯអ្នកដែលប្រព្រឹត្តអំពើល្មើសទាំងនេះក៏ត្រូវទទួលទោសតាមផ្លូវច្បាប់ផងដែរនិងមិនត្រូវបានចាត់ទុកជាអ្នកទោះមនសិការដោយការលើកឡើងរបស់អង្គការទាំង20នេះទេនាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកស្រីចក់សុភីបថ្លែងថាតុលាការគួរពិចារណាសម្រេចឲ្យលោករងឈុននិងអ្នកទោះមនសិការឯទៀតបានស្ថិតនៅក្រៅឃុំជាម្ដងសន្ធបើមើលទៅលើស្ថានភាពនៃការឆ្លងជំងឺ COVID-19 នៅក្នុងពន្ធនាគារលោកស្រីយល់ថាការដោះលែងអ្នកទោះមនសិការនិងសកម្មជនផ្សេងទៀតអាចបើកផ្លូវឲ្យកម្ពុជាបញ្ជាការរិះគន់បន្ថែមទៀតពីសហគមន៍អន្តរជាតិពាក់ព័ន្ធនឹងការគោរពសិទ្ធិមនុស្សដោយអ្វីដែលសហគមន៍អឺរ៉ុបបានឆ្លើយតបមកកម្ពុជាកាលពីពេលកន្លងទៅកន្លងមកគឺកម្ពុជាយើងបានទទួលនៅការសម្រេចសំខាន់ៗមួយចំនួនដូចជាខាងសហភាពអឺរ៉ុបដែលធ្វើការដកហូតអាការអនុគ្រោះពន្ធផ្នែកខ្លះនោះក៏ជាវិធានឆ្លើយតបនឹងស្ថានភាពសិទ្ធិមនុស្សដែរចា៎ហើយក៏មានការលើកឡើងពីបណ្ដាប្រទេសមួយចំនួនសហរដ្ឋអាមេរិកក៏មានការលើកដែរការបើកសវនកម្មសំណុំរឿងរបស់លោករងឈុនក៏បានធ្វើឡើងនៅក្រោយការមកបំពេញទស្សនកិច្ចរបស់អ្នកស្រី Wendy Sherman អនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកកាលពីថ្ងៃទី1ខែមិថុនាក្នុងដំណើរទស្សនកិច្ចនោះអ្នកស្រី Sherman បានស្នើសុំឲ្យមានទំនាក់ទំនងកម្ពុជាយកចិត្តទុកដាក់ដល់ការគោរពសិទ្ធិមនុស្សនិងបើកចំហសិទ្ធិសេរីភាពនយោបាយសិទ្ធិពលរដ្ឋនិងសិទ្ធិអង្គការសង្គមស៊ីវិលក្រោយពីបានធ្លាក់ចុះជាខ្លាំងក្នុងរយៈពេលជាច្រើនឆ្នាំនេះនៅក្នុងជំនួបជាមួយនឹងប្រមុខរដ្ឋាភិបាលកម្ពុជាអ្នកស្រី Sherman ក៏បានអំពាវនាវដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យទម្លាក់ចោលឲ្យបានទាន់ពេលនៅការចោតប្រកាន់មានលក្ខណៈនយោបាយទាំងអស់និងបើកឡើងវិញនៅសេរីភាពនយោបាយនិងសង្គមស៊ីវិលឲ្យបានមុនការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2022និងការបោះឆ្នោតជាតិនៅឆ្នាំ2023លោកសំសង្គមមេធាវីការពីក្តីមួយរូបឲ្យលោករងឈុននិងកញ្ញាសកនិកាបានប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាការអំពាវនាវរបស់អ្នកស្រី Sherman អាចជាដើមទុនមួយសម្រាប់ការទាមទារសេរីភាពឲ្យកូនក្តីរបស់លោកតែសារតែក្រុមមេធាវីក៏បានដាក់ពាក្យស្នើសុំឲ្យដោះលែងកូនក្តីទៅក្រៅគុកជាបោះសំណណាហើយវាស្របជាមួយនឹងអនុរដ្ឋមន្ត្រីជុំការបរទេសនៃប្រទេសសហរដ្ឋអាមេរិកបានទស្សនៈដូចដែរអញ្ចឹងខ្ញុំគិតថាបើសិនជាអនុរដ្ឋមន្ត្រីគាត់បានវិច័យហើយទីតទៅបញ្ហាទៅបញ្ហាការដោះលែងអ្នកទោសយោបល់អ្នកទោសនៅស្កាយទាំងពីរហ្នឹងអានេះក៏អាចថាជាការសង្ឃឹមមួយដែលអាចតឡាការយកមកពិចារណាផងដែររាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA លោកអ្នកនាងជាទីមេត្រីបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី VOA តាមវិទ្យុលោកអ្នកនៅអាចស្ដាប់កម្មវិធីរបស់យើងបានតាមប្រព័ន្ធអ៊ីនធឺណិតនៅពេលណាក៏បានតាមអាសយដ្ឋាន khmer.voanews.com សូមអរគុណគណៈករណីឆ្លងជំងឺ COVID-19 មិនទាន់ស្រាកស្រាន្តនៅឡើយក្រសួងសុខាភិបាលកម្ពុជាបានប្រកាសរកឃើញវីរុសបំលែងថ្មីមួយប្រភេទទៀតដែលនាំឲ្យមានការព្រួយបារម្ភឆ្លងកាន់តែខ្លាំងការឆ្លងរាលដាលជំងឺ COVID-19 កាន់តែខ្លាំងនាំឲ្យមានការព្រួយបារម្ភអំពីផលប៉ះពាល់កាន់តែខ្លាំងលើជីវភាពរបស់ប្រជាពលរដ្ឋ
លោកនឹមសុភ័ក្របញ្ញារាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅក្រសួងសុខាភិបាលកម្ពុជាបានរកឃើញវីរុសបំលែងប្រភេទថ្មី B1617 លើអ្នកជំងឺ COVID-19 ចំនួន3នាក់ដែលនាំឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងនៃការឆ្លងរាតត្បាតខណៈករណីឆ្លងក្នុងប្រទេសមិនទាន់ថយចុះនៅឡើយនៅក្នុងសេចក្តីប្រកាសព័ត៌មានមួយក្រសួងបានឲ្យដឹងថាអ្នកដែលឆ្លងនោះជាពលករខ្មែរត្រឡប់មកពីប្រទេសថៃតាមច្រកអូស្មាច់ក្នុងខេត្តឧដរមានជ័យលោកស្រីអៅវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលបានលើកឡើងនៅលើគណនី Twitter របស់លោកស្រីជាភាសាអង់គ្លេសនិងត្រូវបានប្រែសម្រួលក្នុងន័យដើមថាវីរុសប្រភេទថ្មី B1617 ឥឡូវនេះត្រូវបានកំណត់ឃើញនៅក្នុងចំណោមអ្នកធ្វើដំណើរពីប្រទេសថៃដូច្នេះវីរុសនេះអាចឆ្លងលឿនជាងយើងរត់ទៅទៀតប្រសិនបើយើងមិនចាត់វិធានការនេះពេលនេះដើម្បីទប់ស្កាត់ការឆ្លងនោះទេក្រសួងសុខាភិបាលធ្លាប់បានលើកឡើងកាលពីខែមេសាថាវីរុសបំលែងខ្លួនថ្មីប្រភេទ B1617 មានប្រភពចេញពីប្រទេសឥណ្ឌាដែលជាប្រភេទមានការឆ្លងខ្លាំងនិងមានសភាពធ្ងន់ធ្ងរជាងវីរុសប្រភេទ B117 ដែលមានប្រភពមកពីប្រទេសអង់គ្លេសដែលត្រូវបានកំណត់ថាជាប្រភពនាំឲ្យឆ្លងខ្លាំងក្នុងប្រទេសកម្ពុជាចាប់តាំងពីថ្ងៃទី20ខែកុម្ភៈមកអង្គការសុខភាពពិភពលោកក៏បានចាត់ទុកជំងឺ COVID-19 បំលែងថ្មីប្រភេទ B1617 ដែលកំពុងឆ្លងរាតត្បាតនៅប្រទេសឥណ្ឌាជាការព្រួយបារម្ភកម្រិតពិភពលោកផងដែរនៅតំបន់អាស៊ានវីរុសបំលែងថ្មីប្រភេទ B1617 ត្រូវបានរកឃើញនៅបណ្ដាប្រទេសចំនួន7រួមមានឥណ្ឌូនេស៊ីម៉ាឡេស៊ីហ្វីលីពីនសិង្ហបុរីថៃវៀតណាមនិងកម្ពុជាក៏ដូចជាបណ្ដាប្រទេសមួយចំនួនទៀតនៅលើពិភពលោកនេះបើតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលកម្ពុជាកាលពីចុងខែមេសាប្រទេសកម្ពុជាបានហាម5ពលរដ្ឋឥណ្ឌានិងជនបរទេសដែលធ្វើដំណើរមកពីឬឆ្លងកាត់តាមប្រទេសឥណ្ឌាមិនឲ្យចូលកម្ពុជាមួយរយៈដោយមិនកំណត់ពេលដោយសារការប្រួយបារម្ភអំពីការឆ្លងរាលដាលវីរុសបំលែងខ្លួនថ្មីនេះ VOA បានអាចសុំការអធិប្បាយបន្ថែមពីអ្នកនាំពាក្យក្រសួងសុខាភិបាលលោកស្រីអៅវ៉ាន់ឌិននិងលោកហុកកំជេងអគ្គនាយកបច្ចេកទេសនៃក្រសួងសុខាភិបាលបាននៅឡើយទេគិតត្រឹមថ្ងៃច័ន្ទនេះលោកយងកំឯងប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពបានថ្លែងប្រាប់ VOA ថាការមកដល់នៃវីរុសជំងឺ COVID-19 បំលែងប្រភេទថ្មីជាការព្រួយបារម្ភមួយចំពោះលទ្ធភាពនៃការឆ្លងរាលដាលទ្រង់ទ្រាយធំនិងអាចបង្កជាការប៉ះពាល់ទៅដល់ជីវភាពរបស់ប្រជាពលរដ្ឋផងដែរលោកបានមានប្រសាសន៍ថាបាទការដែលរកឃើញវីរុសថ្មីនេះបាទវាជាក្តីកង្វល់ហើយក៏ជាការព្រួយបារម្ភធំរបស់យើងដែរបាទជាពលរដ្ឋហើយក៏យើងមានផលវិបាកកាន់តែធំថែមទៀតនៅក្នុងការប្រយុទ្ធប្រឆាំងជាមួយនឹង COVID-19 ហ្នឹងបាទហើយដែលអ្វីដែលជាការព្រួយបារម្ភធំហ្នឹងគឺយើងបារម្ភខ្លាចលោវាមានកម្រិតល្បឿននៃការឆ្លងធំជាងមុនហើយវាបង្កើតឲ្យមានមហន្តរាយធ្ងន់ធ្ងររយៈពេលយូរហើយដែលអាចប៉ះពាល់ទៅដល់ជីវិតមនុស្សផងហើយនឹងប៉ះពាល់ទៅដល់ជីវកម្មផ្សេងៗក៏ដូចជារបស់រុស្ស៊ីរបស់ជាប្រវត្តិដែរបាទស្របពេលដូចគ្នានេះដែរលោកយងកំឯងបានអំពាវនាវឲ្យអាជ្ញាធរនិងមន្ត្រីពាក់ព័ន្ធពង្រឹងបន្ថែមលើការត្រួតពិនិត្យអ្នកដំណើរចេញចូលពីក្រៅប្រទេសនិងការផ្តល់ព័ត៌មានឲ្យបានទូលំទូលាយបន្ថែមដល់ប្រជាពលរដ្ឋតាមមូលដ្ឋានពាក់ព័ន្ធនឹងការរាតត្បាតជំងឺ COVID-19 គិតចាប់តាំងពីការផ្ទុះការឆ្លងជំងឺពីថ្ងៃទី20ខែកុម្ភៈឆ្នាំ2021មកក្រសួងសុខាភិបាលរកឃើញករណីឆ្លងជំងឺ COVID-19 សរុបប្រមាណ 34,800 នាក់នៅថ្ងៃនេះក្រសួងប្រកាសករណីឆ្លងថ្មីចំនួន589នាក់និងករណីស្លាប់ថ្មីចំនួន3នាក់ដែលនាំឲ្យមានការស្លាប់សរុបកើនដល់266នាក់នៅមុនការប្រកាសរកឃើញវីរុសបំលែងថ្មីប្រភេទ B1617 អាជ្ញាធរវៀតណាមកាលពីខែមេសាបានឲ្យដឹងថាក
ខ្លួនបានរកឃើញមានរុសកូវីដបំលែងខ្លួនថ្មីប្រភេទ variant African ត្បូងមានលេខកូដវេជ្ជសាស្ត្រ B1351 ដោយអះអាងថាចេញមកពីប្រទេសកម្ពុជាផងដែរពីរាជធានីភ្នំពេញខ្ញុំនឹមសុភ័ក្របញ្ញា VOA លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington ដែលមាន2លើកក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង5ដល់ម៉ោង 5:30 នាទីនិងពេលយប់ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីមកនៅប្រទេសកម្ពុជាបទបញ្ជានីតិប្រតិបត្តិថ្មីមួយរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនដែលត្រូវបានចុះហត្ថលេខាកាលពីថ្ងៃទី3ខែមិថុនាកន្លងទៅនេះដើម្បីដាក់ទណ្ឌកម្មលើក្រុមហ៊ុនចិនបន្ថែមទៀតនឹងត្រូវចូលជាធរមាននៅថ្ងៃទី3ខែសីហាខាងមុខអ្នកស្រីអ៊ីសាសារាយនៃ VOA រាយការណ៍លម្អិតអំពីរឿងនេះហើយអ្នកស្រីហុងចិនដាប្រាយសម្រួលដូចតទៅប្រធានាធិបតីសហរដ្ឋអាមេរិកលោកជូបៃដិនបានចុះហត្ថលេខាលើបទបញ្ជានីតិប្រតិបត្តិមួយកាលពីថ្ងៃទី3ខែមិថុនាដើម្បីពង្រឹងបញ្ជីឈ្មោះក្រុមហ៊ុនចិនដែលត្រូវដាក់ទណ្ឌកម្មក្នុងយុគសម័យអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ ត្រាំចំពោះក្រុមហ៊ុនចិនទាំងឡាយណាដែលមានចំណងតាក់ទងជាមួយនឹងកងយោធាចិនបទបញ្ជានីតិប្រតិបត្តិនេះមានឈ្មោះក្រុមហ៊ុនចំនួន59ត្រូវដាក់ទណ្ឌកម្មដោយសារតែក្រុមហ៊ុនទាំងនោះមានចំណងតាក់ទងជាមួយប្រព័ន្ធឧស្សាហកម្មយោធារបស់រដ្ឋាភិបាលក្រុងប៉េកាំងបញ្ជីរបស់អតីតប្រធានាធិបតីលោកដូណាល់ ត្រាំកាលពីខែវិច្ឆិកាឆ្នាំ2020បានដាក់បញ្ចូលឈ្មោះក្រុមហ៊ុនចិនដើម្បីដាក់ទណ្ឌកម្មចំនួន31ក្នុងវិស័យគមនាគមន៍វិស័យសំណង់និងវិស័យបច្ចេកវិទ្យាបញ្ជីឈ្មោះក្រុមហ៊ុនថ្មីដែលលោក Biden បានដាក់បញ្ចូលបន្ថែមមានតាក់ទងនឹងក្រុមហ៊ុនបច្ចេកវិទ្យាខាងការឃ្លាំមើលដែលសិទ្ធិវិមានបាននិយាយថាត្រូវប្រើប្រាស់ដើម្បីសម្រួលការសង្កត់សង្កិនឬការរំលោភលើសិទ្ធិមនុស្សធ្ងន់ធ្ងរដែលធ្វើឲ្យអន្តរាយដល់សន្តិសុខឬគុណតម្លៃប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកនិងពួកសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកសេចក្តីថ្លែងការណ៍មួយរបស់សិទ្ធិវិមានមានខ្លឹមសារថាបទបញ្ជានីតិប្រតិបត្តិដែលលោកប្រធានាធិបតីចុះហត្ថលេខានៅថ្ងៃនេះនឹងពង្រឹងបទបញ្ជានីតិប្រតិបត្តិមួយពីមុនដើម្បីហាមប្រាមមិនឲ្យមានការវិនិយោគរបស់សហរដ្ឋអាមេរិកក្នុងប្រព័ន្ធឧស្សាហកម្មយោធានៃសាធារណរដ្ឋប្រជាមានិតចិនបទបញ្ជានីតិប្រតិបត្តិនេះនឹងចូលជាធរមានចំពោះក្រុមហ៊ុនមានឈ្មោះក្នុងបញ្ជីនេះនៅថ្ងៃទី2ខែសីហាខាងមុខនេះលោក Marco Rubio សមាជិកប្រសិទ្ធិសហរដ្ឋអាមេរិកខាងគណៈបក្សសាធារណរដ្ឋបានហៅការដាក់ទណ្ឌកម្មទាំងនេះថាជាការធ្វើបច្ចុប្បន្នភាពដ៏សំខាន់ទៅលើគោលនយោបាយរបស់រដ្ឋបាលលោក Trump តែលោកបាននិយាយថាលោកបារម្ភថាក្រសួងហិរញ្ញវត្ថុសពថ្ងៃនេះជិតស្និទ្ធណាស់ជាមួយផ្សារជួញដូរភីហ៊ុន Wall Streetហើយមិនអាចរារាំងប្រាក់សន្សំរបស់ប្រជាជនអាមេរិកាំងមិនអោយត្រូវបានប្រើប្រាស់ដើម្បីផ្ដល់ប្រកាសឲ្យគណៈបកកុម្មុយនីស្តចិនបាននៅពេលចូលកាន់តំណែងលោក Biden បានសន្យាថានឹងនាំយកពហុភាគីនិយមមកបញ្ចូលក្នុងគោលនយោបាយការបរទេសសហរដ្ឋអាមេរិកវិញដែលជាការប្រែក្រឡាពីទ្រឹស្ដីសហរដ្ឋអាមេរិកនៅពេលលោក Trump កាន់តំណែងជាប្រធានាធិបតីលោក Trump បាននិយាយខ្លាំងៗប្រឆាំងនឹងប្រទេសចិនតែសេចក្តីប្រកាសកាលពីថ្ងៃទី3ខែមិថុនាគឺជាការដាក់ទណ្ឌកម្មថ្មីៗបំផុតប្រឆាំងនឹងប្រទេសចិនដែលរដ្ឋបាលលោក Biden បានប្រកាសចាប់តាំងពីខែមករាមកកាលពីខែមីនាសហរដ្ឋអាមេរិកជាមួយសហភាពអឺរ៉ុបនិងចក្រភពអង់គ្លេសបានដាក់ទណ្ឌកម្មលើពួកមន្ត្រីចិនមួយចំនួនដែលបានរំលោភសិទ្ធិមនុស្សប្រឆាំងនឹងពួកជនដំបូភាគតិច Uyghur កាន់សាសនាអ៊ីស្លាមនៅក្នុងខេត្តស៊ីនជៀងនៃប្រទេសចិនពីរដ្ឋធានី Washington ខ្ញុំហុងចិនដា VOA កម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចាប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការអរុនសួស្តី
This program has come to you from the Voice of America, Washington.